ឧបត្ថម្ភដោយជាមួយនឹង5 star plan កុមារនឹងមានសុខភាពល្អហើយរឹងមាំដំណោះស្រាយនៃការលូតលាស់ដ៏ឆាប់រហ័សគឺម្សៅទឹកដោះគោ Star Grow ដែលសារតែអ្នកម្ដាយកាន់តែមានការយកចិត្តទុកដាក់ខ្ពស់នេះហើយទៅពុទ្ធីតាកាន់តែមានការលូតលាស់បានល្អអ្នកម្ដាយដែលល្អជ្រើសយកម្សៅទឹកដោះគោ Imperial Dream XO ឬ My Lip Podcast ចា៎សម្រាប់ទីកន្លែងទីរបស់យើងតែយើងមានចំណុចយើងទីក្រៅចា៎ដើម្បីបង្ហាញជូនទៅដល់បងប្អូនទីខាងជើងក៏ដូចជាឲ្យតារាយើងទាំងពីរក្រុមចា៎ទាំងតារាទុយតារាធំចា៎គាត់ចូលរួមនៅក្នុងការប្រកួតប្រជែងបាទហើយនៅក្នុងវគ្គនេះគឺវិញ្ញាសារបស់យើងថាវិញ្ញាសាដែលពូកែបាទពូកែគឺថាពូកែនិយាយបាទគាត់លក្ខណៈត្រឹកនិយាយដើមគេគឺអាចឈ្នះបានត្រាវចឹងត្រាវបាទត្រាវឬក៏ក្តាតបាទតែវគ្គនេះគឺជាវគ្គស្ដាប់ការបំពងសម្លេងដែលអស់លោកអ្នកបានទស្សនាជាមួយកម្មវិធីរបស់យើងមកគាត់ស្គាល់ហើយវគ្គនេះគឺរៀងពិបាកមែនទែនមិនទាន់មានអ្នកណាអាចបំបីឯកតកម្មបានទេបាទចាត្រូវហើយឆ្លើយត្រូវយ៉ាងច្រើនពីរពាក្យចាឆ្លងកាត់ហេអត់ទាន់ហើយទេមិនទាន់ដឹងអោយហើយទៅចឹងទៅចឹងទៅវិញទៅវិញចាជាប់លេងណាអូយចាបងប្អូនតាំងពីជនកម្មវិធីតារាទុយខ្ញុំរបស់យើងអាចដំណើរការទៅបានដោយមានការឧបត្ថម្ភពីម្សៅទឹកដោះគោចាEmbria XO គឺជាប្រភេទម្សៅទឹកដោះគោដែលផលិតនៅប្រទេសកូរ៉េជាទឹកដោះគោដែលផលិតដោយទឹកដោះគោស្រស់ស្រស់ពីកសិដ្ឋានដើម្បីរក្សានូវភាពឈ្ងុយឆ្ងាញ់និងអាហារូបត្ថម្ភរហូតដល់55ប្រភេទព្រមទាំងឆ្លងកាត់ការត្រួតពិនិត្យ367ប្រភេទដើម្បីធានានូវសុវត្ថិភាពនិងគុណភាពបាទអរគុណលោកស្រីនាងបានទស្សនារួចមកហើយនៅវគ្គមុនគឺថាក្រុមទី1ទទួលបាន1ពិន្ទុឈ្នះនៅក្នុងវគ្គទី1ដែលឡាយសម្រាប់វគ្គទី2នេះរឿងពិបាកមិនទាន់ដឹងថាតើក្រុមណាដែលទទួលបានជ័យទេដែលតម្រូវឲ្យលើវិញ្ញាសានេះគឺតម្រូវឲ្យតារាទូទាំង3រូបរបស់យើងជាអ្នកពាក់កាសបំពុះសម្លេងវិញចា៎លក្ខន្តិកៈហ្គេមទី2ស្ដាប់កាសបំពុះសម្លេងហ្គេមនេះតម្រូវឲ្យបេក្ខជនក្នុងក្រុមនីមួយនីមួយពាក់កាសនៅក្នុងត្រចៀកម្នាក់មួយរួចហើយក្រុមការងារនឹងបើកសំឡេងភ្លេងឲ្យឮខ្លាំងដើម្បីកុំឲ្យបេក្ខជនឮសំឡេងខាងក្រៅបន្ទាប់មកត្រូវមើលមាត់ពិធីករនិយាយនឹងកេះប្រាប់តៗគ្នាចំពោះពាក្យដែលខ្លួនបានឮហ្គេមនេះមានរយៈពេល2នាទីក្រុមណាដែលអាចស្ដាប់និងនិយាយត្រូវបានច្រើនបំផុតគឺជាអ្នកឈ្នះឥឡូវនេះក៏ខាត់ទៅយូបាទបងប្អូនអារម្មណ៍ជាមួយនឹងបាទការលេងហ្គេមរបស់យើងវិញដែលតម្រូវឲ្យក្រុមទី2លេងមុនវិញម្ដងចាសុំជើញក្រុមទី2បាទក្រុមទី2ចាកូនមកកូននោះកុំឲ្យចាញ់នៅក្នុងស៊ូស៊ូចាញ់គេដូចវាមុនណាបាទចាតែកូនងាប់ម្ល៉េះពីពីចាវិញសាសម្រាប់បាទក្រុមទី2នៅក្នុងវគ្គទី2ត្រៀមសូមចាប់ដើមយាយយាយដុំដៃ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 បាទដើម្បីឡងទេបាទតោះតោះតោះអូចាចាកាត់ថយក្រោយតិចហ៎បាទហ៎ចាងៀងៀងៀងបាទបាទហ៎តបបានបានហ៎តបតបបានអត់ទៅងៀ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 ងតោះហ៎តបបាយចាមិនទៅតបបាយវិញហើយអូបាទតោះតបបាយអូខេបន្តទៀតបន្តទៀតបន្តទៀតអូវាស្អាតនេះថៃបិទដកសៃដកអេកុំឲ្យអោនពេកអោនណាសៃហាត្រៃហាសៃអោនត្រៃហាយាយ
ទៅយាយអត់ទៀតកុំយាយបាយមកកូនបាយមកយាយទៀតអើយហាមប្រាប់មកហាមទៅកន្លែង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 អត់បានអត់យកអត់យកអត់យកតតទៀតតតទៀតបាទទៀតបាទទៀតកុំងៀងៗបាទទៀតអូខេបាទទៀតតតតបាទទៀតបាទទៀតអូខេត្រូវមួយអត់ទេថាអាវថាអាវបាទស្បែកជើងកីឡាស្បែកជើងកីឡាបាទស្បែកជើងកីឡាអូខេកុំអោនកូនកុំអោនស្បែកជើងកីឡាអូចាចាស្បែកស្បែកជើងកីឡាបាទស្បែកជើងកីឡាអូខេបន្តទៀតត្រូវអោនមួយទៀតបន្តទៀតចារោកែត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 អត់ចេះធ្វើកាយវិការរោកែតរោកែតអូចាចាតោះតោះតោះរហើយរៀនអូខេតាអូខេតាបន្តទៀតបន្តទៀតបាទបន្តទៀតអីអត់ទៅទេអត់ទៅទេអត់ទៅទេណាសៀវភៅអត់ទៅទេសៀវភៅអូអូអូមិនរកអរិទ្ធចូលរួចអីអូខាងបងរបស់គាត់សំបស់គាត់ហើយឥឡូវហើយចាឥឡូវកាន់ទីកន្លែងបានចាឥឡូវជើញទៅកាន់ទីកន្លែងគេថារនេះអីរហែកទៅកាន់ទីកន្លែងនេះទៅក្រុមទី2ឆ្លើយត្រូវបានចំនួន2ពាក្យត្រូវមួយបាទស៊ូស៊ូស៊ូយេបាទឱកាសយើងមកដល់ហើយឥឡូវសូមមកផ្ដល់ទុនទីឲ្យក្រុមរបស់ខ្ញុំបានវិញម្ដងក្រុមទី1បាទកាន់ទីកន្លែងមកពញាសានៅក្នុងវគ្គទី2របស់ក្រុមទី1សូមចាប់ប្រើមបាទក្តាមឈូសក្តាមមកឈូសក្តាមមកឈូសអូតាមហៅគាត់ក្តាមមកឈូសអត់អានគាត់ក្តាមមកឈូសបាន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 តើតាខ្ញុំតាកាឈោកាឈោកណាទៀតហើយកាឈោកាឈោកអូតទៀតតាទៀតតោះទៀតទឹកលុបទឹកលុបទឹកលុបបីដងទៀតបាទបីដងទៀតទឹកលុបបានបានបានតោះជួលុបអូយ៉ាងជួលុបហ្នឹងជួលុបអូតោះលុបអូខេតទៀតអើមកកាតាបស្ពាយកាតាបស្ពាយកាតាបកាតាបស្ពាយតោះកូនកាតាបកាតាបស្ពាយកាតាបកាតាបតោះតោះកាតាបចាកាតាបអើទៅទៀតអើទៅខ្មៅដៃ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 តោះកូនអូយអូយបន្តទៀតបងថាមិនទៅបលីវិញមកលឿនអីលឿនបន្តទៀតអឺអត់ត្រូវទេតោះតកឈូសហ៎តកឈូសយេអស់ពីក្តារមកឈូសតកឈូសណាទៀតតកឈូសអើកណ្ដាតកឈូសអើតាតកឈូសតកឈូសកូនតកឈូសតកឈូសអូខេអូយបន្តទៀតកាលារៀនសាលារៀនតោះសាលារៀនសាលារៀនសាលារៀនអើបេងប៉ោបេងប៉ោចាបេងប៉ោបេងប៉ោហ៎កូនបេងប៉ោបេងប៉ោចាកូនបេងប៉ោអើឆ្លើយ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 បេងប៉ោបេងប៉ោអ
ត់បាទអត់កន្លែងកាន់កន្លែងសិនបាទបាទសូមទៅកាន់ទីកន្លែងសិនបាទសូមទៅកាន់ទីកន្លែងអូយស្អាប់បានថាមិនទៅជាក្តាមមឈូសនេះបាទឥឡូវយើងនឹងថាក្រុមទី1ឆ្លើយត្រូវប្រហែលពាក្យទស្សនាទាំងអស់គ្នាក្រុមទី1ឆ្លើយត្រូវបានចំនួន3ពាក្យយេយ៉ាគេពីយ៉ាយេគេតែយើងជិះគ្នាច្រើនសប្តាហ៍ដែរដូចថាមានរសីរបស់ច្បាប់នេះឡើងខ្ពស់ដែរតែម្ដងរសជាតិត្រូវហ្មងតែត្រូវរសជាតិត្រូវគេតោឲ្យទេក្រុមជំនាញអបអរសាទរក្រុមដែលធ្វើបានជាជំនាញនៅក្នុងវគ្គទី2បានទៅលើក្រុមទី1បានមានបន្ទុកបន្ថែមគេធ្វើទៅបានពីរបន្ទុកចាសម្រាប់ញ៉ាំទៅកាន់គេណែឥឡូវមកស្ដាប់ចាស់ផលតិចផលតិចមុនផងចាចាផងថាវគ្គក្រោយប្រើភ្នែកចា៎បងលោកស្រីនិងកញ្ញាយើងបានទស្សនារឿងមហោជាមួយនឹងវគ្គទី2របស់យើងអ្នកដែលស្គាល់គឺក្រុមទី1ដដែលវគ្គក្រោយនោះអ្នកនឹងបានជួបជាមួយនឹងវិទ្យាសាស្ត្រថ្មីរបស់យើងនៅក្នុងវគ្គទី3កុំតាន់អាចដោះតោតអីជីចង់ដាច់ដោះដោះដោះហ្មងកុំតាន់ដោះតោតណាចា៎អនុញ្ញាតសម្រាប់មិនទីសិនបង